ជាសរុបអាជ្ញាធរភូមិាចាប់ខ្លួនមនុស្សបាន95នាក់ការពីថ្ងៃព្រហស្បតិ៍ទី26ដុល្លារ ហើយភ ieck ច្រើនគឺជាជនជាតិភូមាក្នុងទីតាំង៣កន្លែងផ្សេងគ្នានៅទីក្រុងរង្គូនពេលចុះទៅឆែកឆេរប៉ូលីសក៏រឹបអូសបាននៅឡានមួយគ្រឿងនិងកុំព្យូទ័រព្រមទាំងទូរសាពដៃជាច្រើនគ្រឿងផ្សេងទៀតក៏បន្តជនសង្ស័យដែលជាអ្នកទទួលខុសត្រូវនៃមណ្ណាញ់ឆោបោកនេះត្រូវកិច្ចខ្លួនរួយពេលប៉ូលីសទៅដល់ផ្ទះនេះបាទតាមសេចក្តីថ្លែងការណ៍របស់រដ្ឋាភិបាលសឹកភូមិยะនៅយប់មិញនេះក៏ជាលើកទី1ហើយដែលអញ្ញាធិភូមិยะបានប្រកាសចាប់ខ្លួនមនុស្សបានក្នុងតរងទ្រី នៅទីក្រុងរ៉ងគូនអតីតរដ្ឋធានីនៃប្រទេសក្នុងក្របខ័ណ្ឌនៃប្រតិបត្តិការប្រយុទ្ធប្រឆាំងនឹងការរោគស៊ីឆ្អោកបោកតាមអនឡាញប្រតិបត្តិការចាប់ខ្លួនមុនមុនដៅធ្វើតែនៅតាមព្រំដែនភៀកខាងជើងនៃប្រទេសជាប់ចិនតែប៉ុណ្ណោះពីព្រោះចិនជាសម្ព័ន្ធមិត្តបានដាក់សម្ពាធលើភូមិដើម្បីឲ្យបិទបញ្ចប់ការឆ្អោកបោកតាមអ៊ីនធឺណិតទៅលើប្រជាពលរដ្ឋចិន នៅភូមិបណ្ដាញឧបក្រឹតជាប់ចោតជាអ្នកចាប់ចម្រិតជនបរទេសឬក៏តាក់ជនបរទេសឲ្យចូលមកដំបានគ្មានច្បាប់នៅតាមព្រំដែនភៀកខាងជើងនិងខាងកើតភូមិរួចចាប់បង្ខំពួកគេឲ្យឈរបោកតាក់ជនរួមជាតិមករកស៊ីតាម網អ៊ីនធឺណិត បណ្ដាញអុក្រិតនេះទំនងជាត្យិះនឹងចាប់ឬក៏បញ្ខំមនុស្សរាប់ពាន់អ្នកឯណោះឲ្យរកស៊ីឆោបបោកតាមអនឡាញបើតាមភ្នាក់ងារអង្គការសហប្រជាជាតិប្រយុទ្ធប្រឆាំងនឹងគ្រឿងញៀននៅអុក្រិតកម្មការជួញដូរមនុស្សក្នុងកាស៊ីណូនិងប្រតិបត្តិការឆោបបោកអនឡាញបានកើនឡើងយ៉ាងខ្លាំងនៅពេញតំបន់អាស៊ីអាគ្នេយ៍ជាពិសេសនៅតាមបណ្ដាប្រទេសតាមបណ្ដោយទន្លេមេគង្គនិងបានផលចំណេញយ៉ាងខ្លាំងមិនធ្លាប់មានពីមុនមកទេផលចំណេញពីប្រព័ន្ធឆោបបោកតាម លោហិ៍មានទំហំដល់ទៅរាប់ពាន់លៀនដុល្លារសហរដ្ឋអាមេរិកស្ទើស្មាននឹងផលិតផលដល់នៅប្រទេសខ្លះនៅក្នុងតំបន់ផងជនរោងគ្រួសបានអះអាងថាបានធ្វើដំណើរទៅដល់ប្រទេសភូមាកម្ពុជាថៃនិងឡាវដោយឡងជឿនឹងពាកសន្យាคล้ายคล้ายតាមរយៈការបានទទួលការងារធ្វើមានប្រាក់ខែខ្ពស់ឬបានជួបគូស្នេហ៍តែពេលទៅដល់ក៏ត្រូវជាប់បង្ខាំងនឹងរោងការបង្ខំឲ្យធ្វើការឈោបបោក តាក់ជនរួមចិត្តឯងបន្តតាមអនឡាញអ្នកនាំពាក្យក្រសួងការបរទេសថៃបានប្រកាសនៅថ្ងៃសុក្របសិលមិញថាមានពលរដ្ឋរបស់ខ្លួនរងគ្រោះជាប់ក្នុងបណ្ដាញឆោបបោកនៅភូមាចំនួន219នាក់និងសងគ្រោះបាន153នាក់